លោកស្រីម៉ាថា Washington ជាភរិយារបស់ប្រធាននាយដ្ឋមន្ត្រីទី1សហរដ្ឋអាមេរិកលោក George Washington និងជាស្ត្រីទី1ដំបូងរបស់សហរដ្ឋអាមេរិកមុននឹងរៀបការជាមួយលោក George Washington លោកស្រីម៉ាថាបានរៀបការជាមួយម្ចាស់កសិដ្ឋានមានទ្រព្យសម្បត្តិមួយរូបមុនពេលលោកស្រីក្លាយជាស្ត្រីមេម៉ាយនិងទទួលបានមរតកជាច្រើនលោកស្រីម៉ាថា Washington ស្ត្រីមេម៉ាយក្លាយជាស្ត្រីទី1ដំបូងរបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1759លោកស្រីបានរៀបការជាមួយលោក George Washington និងបានក្លាយជាស្ត្រីទី1ដំបូងរបស់អាមេរិកនៅពេលដែលស្វាមីរបស់លោកស្រីឈ្នះការបោះឆ្នោតក្លាយជាប្រធានាធិបតីសហរដ្ឋអាមេរិកទោះបីជាមនុស្សចូលចិត្តភាពឯកជនក្តីលោកស្រីត្រូវបានគេទទួលស្គាល់តាមរយៈកម្មវិធីសង្គមធំធំតើស្ត្រីទី1ដ៏ឆ្នើមរូបនេះមានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅលោកស្រី Martha Washington មានឈ្មោះកំណើតថាMartha Dandridge នឹងកើតនៅថ្ងៃទី2ខែមិថុនាឆ្នាំ1731នៅក្នុងកសិដ្ឋានមួយស្ថិតក្នុងតំបន់ New Kent នៃរដ្ឋ Virginia នាងត្រូវបានចិញ្ចឹម3បាច់និងទទួលបានការអប់រំលើជំនាញជាច្រើនដែលត្រូវបានគេមើលឃើញថាជាកត្តាសំខាន់ក្នុងការគ្រប់គ្រងគ្រួសារលោកស្រីបានសិក្សាអំពីអំណានការសរសេរនិងលេខនពន្ធផងដែរនៅវ័យ18ឆ្នាំលោកស្រី Martha បានរៀបការជាមួយម្ចាស់កសិដ្ឋានដ៏មានស្ដុកស្ដម្ភមួយរូបនៅក្នុងឆ្នាំ1749អ្នកទាំងពីរមានកូនចំនួន4នាក់ជាមួយគ្នាប៉ុន្តែមានតែកូន2នាក់ប៉ុណ្ណោះដែលនៅរស់រានមានជីវិតស្វាមីរបស់លោកស្រីឈ្មោះ Daniel Pakertis ទទួលមរណភាពនៅក្នុងឆ្នាំ1757ហើយលោកស្រីបានទទួលមរតកដីធ្លីទំហំជាង 6,000 ហិកតាជួបលោក George Washington ក្រោយពេលស្វាមីទទួលមរណភាពលោកស្រី Martha Washington បានជួបលោក George Washington នៅទីក្រុង Williamsburg នៃរដ្ឋ Virginia ហើយអ្នកទាំងពីរបានរៀបការជាមួយគ្នានៅក្នុងឆ្នាំ1759លោកស្រីព្រមទាំងកូន2នាក់ជាមួយស្វាមីមុនបានផ្លាស់ទីទៅរស់នៅក្នុងចំការរបស់លោក Washington នៅតំបន់ Mount Vernon ស្ថិតក្នុងរដ្ឋ Virginia នៅទីនោះគ្រួសាររបស់លោកស្រីត្រូវបានគេទទួលស្គាល់តាមរយៈការចូលរួមក្នុងព្រឹត្តិការណ៍សង្គមធំធំនិងរបៀបរបបរស់នៅដ៏អស្ចារ្យទោះបីជាពួកគេជួបនៅបញ្ហាហិរញ្ញវត្ថុក្តីនៅក្នុងឆ្នាំ1775លោក George Washington បានក្លាយជាមេដឹកនាំកងកម្លាំងអាមេរិកក្នុងសង្គ្រាមបដិវត្តហើយលោកស្រី Martha ស្ម័គ្រចិត្តចេញទៅស្នាក់នៅជាមួយស្វាមីនៅឯជំរំកងទ័ពអស់រយៈពេលជាយូរលោកស្រីបានជួបទុក្ខសោកយ៉ាងខ្លាំងចំពោះការបាត់បង់កូន2នាក់ទៀតរបស់លោកស្រីដោយសារជំងឺក្លាយជាស្ត្រីទី1នៅពេលអាមេរិកទទួលបានឯករាជ្យហើយរដ្ឋធម្មនុញ្ញអាមេរិកត្រូវបានអនុម័តលោក George Washington បានជាប់ឆ្នោតក្លាយជាប្រធានាធិបតីអាមេរិកទី1និងបានចូលកាន់តំណែងជាផ្លូវការនៅខែមេសាឆ្នាំ1789លោកស្រីបានទទួលខុសត្រូវក្នុងការរៀបចំព្រឹត្តិការណ៍សង្គមនិងពិធីជប់លៀងសម្រាប់ការិយាល័យប្រធានាធិបតីនៅក្នុងទីក្រុងញូវយ៉កនៅពេលនោះពាក្យថាស្ត្រីទី1ឬ First Lady មិនត្រូវបានគេប្រើប្រាស់ឡើយលោកស្រី Martha Washington ត្រូវបានគេហៅត្រឹមថាលោកស្រី Washington ឬ Lady Washington លោកស្រីក៏បានរៀបចំឲ្យមានការទទួលស្វាគមន៍ជាសាធារណៈសម្រាប់ថ្ងៃសុខនិងរៀបរងចាត់ចែងរាល់គេហកិច្ចទាំងអស់មរណភាពនៅដើមឆ្នាំ1802លោកស្រីបានធ្លាក់ខ្លួនឈឺនិងទទួលមរណភាពនៅថ្ងៃទី22ខែឧសភាឆ្នាំ1802ចំណែកលោក George Washington ទទួលមរណភាពនៅខែវិច្ឆិកាឆ្នាំ1799អតិធិរបស់លោកស្រីនិងស្វាមីត្រូវបានគេបញ្ចុះក្បែរគ្នានៅក្នុងតំបន់ Mount Vernon